ប្រជាជនខ្មែរវេទនីដូច្នេះប្រជាជនខ្មែរត្រូវតែប្រើយុទ្ធវិធីមួយប្រឆាំងនឹងចិននឹងយួននឹងហ៊ុនសែនបកប្រជាជនធ្វើយ៉ាងម៉េចប្រជាជនខ្មែរទាំងអស់នឹងខ្សោយតែបើរួមគ្នាខ្លាំងប៉ុន្តែនៅមួយទៀតអ្នកបញ្ញវន្តស្នេហាចិត្តពិតៗទាំងក្នុងស្រុកទាំងក្រៅ
ត្រូវហ៊ាននិយាយការពិតត្រូវបញ្ចេញសមត្ថភាពដើម្បីអាចដកទាញយកប្រយោជន៍ពីឥទ្ធិពលឆារ៉តអាមេរិកឥទ្ធិពលចិនឥទ្ធិពលយួនឥទ្ធិពលអាស៊ានឥទ្ធិពលអឺរ៉ុបឥទ្ធិពលឥណ្ឌានៅក្នុងតំបន់អាស៊ីយើងនេះដើម្បីយកទៅបម្រើប្រយោជន៍ប្រទេសខ្មែរប្រយោជន៍ប្រជាជាតិខ្មែរអ្វីដែលប្រជាជាតិយើងងងខ្លៅខ្សោយធ្វើមិនកើតបញ្ញវន្តខ្មែរត្រូវតែធ្វើឲ្យកើតឲ្យបានសម្រេចដើម្បីបម្រើប្រជាជាត
ជាតិបច្ចុប្បន្ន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 ជាតិបច្ច